ជំរាបសួរបងប្អូនទាំងអស់គ្នាចាអរុនសុស្ដីឥឡូវនេះខ្ញុំមកហើយនឹងប្តីគឺថាកំប៉ុងទៅធ្វើរំដាំទៅកន្លែងតុល្លារការចាថ្ងៃនេះដែរមិត្តភ័ក្ររបស់ខ្ញុំដែរជាជន់ចិតចិននោះនៅលើកោះកោអាមនឹងគាត់បានចូលសញ្ជាតិចឹងហើយពួកខ្ញុំទៅអបអសាតគាត់នៅកន្លែងតុល្លារការចាប់អ ពេលដែលយើងចូលសង្ជេតអញ្ចឹងគឺគេមានការធ្វើពិធីសម្បត្តិចាចូលសង្ជេតអញ្ចឹងទៅមិត្តភក្តិក៏ដូចជាសាច់ញាតិគោណីអញ្ចឹងណាយើងអាចទៅចូលរួម អបអរសាទរគាត់បានចាគាត់ចូលសញ្ជាតិហ្នឹងចាគឺចូលសញ្ជាតិអាមេរិកមុននឹងចូលសញ្ជាតិបានហ្នឹងគឺថាគាត់មករស់នៅអាមេរិកហ្នឹង9ឆ្នាំហើយចាជិត10ឆ្នាំហើយឥឡូវខ្ញុំសូមនិយាយរឿងរ๋าគាត់បន្តិចចាគាត់កាលគាត់មកអាមេរិកហ្នឹងគាត់មកតាមគេហៅ E visa ចាគឺ visa កាងាជាមួយប្តីមុនរបស់គាត់ពេលដែលគាត់មកដល់មិនមាប្រមាណប្តីមុនរបស់គាត់ហ្នឹងក៏បានបោះបង់គាត់ចោលចានៅអាមេរិកហ្នឹងបន្ទាប់មកទៀតគាត់ក៏បានជួបប្តីក្រោយរបស់ គាត់ថាប្រវ័យក្រៅរបស់គាត់ហ្នឹងគាត់ធ្វើជាទិធានចា៎ហើយគាត់ក៏បានទទួល Green Card ចា៎តាមរយៈប្រវ័យគាត់ហ្នឹងដែរតែឡែងខ្ញុំចង់បញ្ជាក់បន្តិចចា៎មិនមែនគ្រប់អ្នកទាំងអស់មករស់នៅអាមេរិក5ឆ្នាំបានចូលសញ្ជាតិទេគឺអត់ចឹងទេចា៎គឺអាស្រ័យពេលណាដែលយើងបានទទួល Green Card បន្ទាប់ពេលយើងទទួលបាន Green Card ហើយចា៎3ឆ្នាំក្រោយមកគឺយើងអាច Apply សុំ Citizen បានហើយចា៎សុំចូលសញ្ជាតិបានហើយ وي អត់សំខាន់ថាយើងមកអាមេរិកនឹងប្រហែលឆ្នាំប្រហែលឆ្នាំគឺវាអត់សំខាន់ឯសំខាន់នៅលើ கிரீன் 卡ចាប្រសិនបើយើងបាន கிரீன் 卡ដោយអ្នកខ្លះចឹងគាត់សំភិះចាអ្នកដែរគាត់រៀបការចានៅស្រុកខ្មែរយើងនិយាយស្រួលស្ដាប់ចាពេលគាត់រៀបការហើយគាត់សុំវីសាបានចាគាត់អាច apply கிரீன் 卡បានពីស្រុកខ្មែរមកអញ្ចឹងទម្រាំតែគាត់មកដល់ស្រុកអាមេរិកនឹងចា ពី៣អាទិត្យចឹងទៅគាត់បាន green card អញ្ចឹងគាត់អាចឆាប់ដាក់រອບពីថ្ងៃតែគាត់ទទួលបាន green card ហ្នឹងពេលដែល green card របស់គាត់គ្រប់៣ឆ្នាំចាគាត់អាច apply សុំ citizenship បានហើយចាហើយសម្រាប់ដែលបងប្អូនមកដូចជាកក៏ដូចជាភ្ជាប់ពាកចាមុនដំបូងយើងត្រូវបាន green card 2ឆ្នាំចាបន្ទាប់ green card ជាង2ឆ្នាំចា residency card ជាង2ឆ្នាំហ្នឹងផុតកំណត់ទៅចាគឺថាយើងអាច apply សុំ5ឆ្នាំបាន ចាស់ពិធីសម្បត្តិចូលសញ្ជាតិម៉ាញ់ហ្នឹងចាស់នៅក្នុងតឡាកាហ្នឹងគេមិនអនុញ្ញាតឲ្យថតវីដេអូអីទេចាអញ្ចឹងហើយខ្ញុំអត់មានបានវីដេអូអីចែកជូនបងប្អូនមើលទេចាស់បន្ទាប់ពីពិធីចប់រួចរាល់ហើយគឺថាពួកខ្ញុំមកកន្លែងហាងកាហ្វេនេះបងប្អូនកន្លែងហាងកាហ្វេហ្នឹងគឺខ្ញុំមើលទៅខ្ញុំចាប់អារម្មណ៍ជាងគេចាស់អត់មានលើកកាហ្វេទេអត់មានលើកប្រហុកទេគឺលើម៉ាស៊ីនកាន់កាហ្វេការពីរចំនួនមុនៗបងប្អូនឃើញទេឃើញស្ដៀងទៅនឹងម៉ាស៊ីនឈូសតកចាស់ម៉ាស៊ីនឈូសតក ហើយដៃគេពីសម័យមុនចំណាន់កៅជាងអីចឹងណាតែឥឡូវគឺគេប្រើម៉ាស៊ីនកណ្ដោហើយទៅកោកាលពីមុនគេប្រើដៃឈូសអីចឹងទៅចា គឺម៉ាស៊ីនកិនកាហ្វេហ្នឹងគឺមានគ្រប់ប្រភេទគ្រប់ចំនួនចាក៏ប៉ុន្តែខ្ញុំមិនអាចចេះលំអិតបានទេចាគឺវាច្រើនច្រើនមែនតតែម្ដងហើយពេលចូលដល់ហាងហ្នឹងចាគឺថាធុំក្លិនកាហ្វេឈ្ងុយមែនតតែក៏ប៉ុន្តែខ្ញុំអត់ចេះញ៉ាំកាហ្វេទេហើយប្តីខ្ញុំឥឡូវកំពុងតាកំងមហូបចាហើយពួកខ្ញុំថ្ងៃនេះជីអ្នកចិញ្ចចាសម្រាប់មិត្តភក្តិរបស់ខ្ញុំតែសាគាត់ ចូលសង្ឃិតយ៉ាងទៅពួកខ្ញុំចាអបអសាតគាត់ក៏ដូចជាទិញមហូបចាសម្រាប់ឲ្យគាត់ថ្ងៃថ្ងៃណ៎ចាបងប្អូនឃើញម៉ាស៊ីនកិនកាហ្វេមួយនេះគេថាធំមន្តែនតែម្ដងចាអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ចាអរគុណជម្រាបលាជួប